រៀននៅសាលាបានសញ្ញាបត្រតែចេញទៅធ្វើការបានសញ្ញាឃើញសញ្ញាបត្រយើងរៀនទ្រឹស្ដីនៅនឹងសាលាទ្រឹស្ដីនេះជាអ្វីទ្រឹស្ដីនេះគឺជាបង្គំនៃបទពិសោធន៍របស់អ្នកផ្សេងដែលយកមកបង្គំសំយោគដកស្រង់ចេញទៅជាទ្រឹស្ដីមួយយកមកបង្រៀនយើងចឹងសួរថាតើបទពិសោធន៍របស់អ្នកផ្សេងនេះវាត្រូវសម្រាប់យើងទេវាអត់ 100% ទេប៉ុន្តែវាមូលដ្ឋានដែរព្រោះកត្តាសង្គមកត្តាខ្លះវាដូចគ្នាបើរឿងវិទ្យាសាស្ត្រអានឹងគឺប្រកាសជាមិនខុសទេពិតទេសម័យឥឡូវសំបីតែវិទ្យាសាស្ត្រហ្នឹងក៏ជំងឺឧទាហរណ៍ជំងឺមួយក៏វាបំផ្លែងដែរដូចកូវីដចឹងកាលមុនគេរឿងតែជំងឺផ្លាស់សាយតែឥឡូវវាបំផ្លែងគេត្រូវសិក្សាតែយ៉ាងហោចណាស់ពេលគេធ្វើថ្នាំគេផ្អែកទៅលើអាមូលដ្ឋានពីមុនមកខ្លះដើម្បីយើងធ្វើថ្នាំភ្លាមតែថាព្រោះថ្នាំមួយត្រូវការប្រហែលជា 5-6 ឆ្នាំដើម្បីដកពិសោធន៍ទៅថាវាមិនសិនវាបោះតែកូវីដយើងអត់តែបានមូលដ្ឋានបទពិសោធន៍ពីមុនជំនាញដូចគ្នាយើងបានបទពិសោធន៍នៅក្នុងសាលាហើយយើងយកជាមូលដ្ឋានហើយប៉ុន្តែដល់ពេលជាក់ស្ដែងគឺអាចខុសពីនេះតែត្រូវមានគម្ពីរមួយច្បាស់លាស់អានឹងដូចនៅក្នុងកងទ័ពចឹងពេលដែលគេប្រើអាវុធគ្រប់គ្រងរៀនដំបូងគឺរៀនវាស់មុំបាញ់